10:40នាទីបាទត្រូវថ្ងៃទី18ខែឧសភាឆ្នាំ2024បាទក៏ដែលយើងដែលខ្ញុំបាទជាក្រុមកងងារបាទទ្វីទី3ទទួលបានទៅការផ្សាយផ្ទាល់គឺបាទករណីគូសារ៉ាចោមួយដែលកោឡើងដោយម៉ូតូនឹងម៉ូតូបាទស្គប់ពីរដូចគ្នាតែម្ដងមួយពណ៌ខ្មៅមួយពណ៌ក្រហមបាទបានបុកគ្នាពេញម្លឹងបណ្ដាលឲ្យបាទភីគីសងខាងរងរបួសធ្ងន់ធ្ងរបាទធ្វើឡានបាទសង្គ្រោះបាទទីពេទ្យបាទដឹកយកទៅមួយហើយនៅមួយទៀតនៅទីតាំងកន្លែងកើតហេតុកំពុងតែដេកស្រុកដឹងតែម្ដងបាទទីតាំងនេះក៏ឡើងតាមបណ្ដោយផ្លូវបាទ51តែម្ដងដែលនៅបាទស្កាត់បាត់ភ្នំបាទខណ្ឌដូនពេញរាជនីភ្នំពេញតែម្ដងប្រហែលយើងបាទព័ត៌មានបឋមយើងមិនទាន់ដឹងថាបាទម៉ូតូតាទាំងពីរគាត់ជិះប្រច្រាស់ទៅគ្នាឬស្ទប់ទៅគ្នានេះទេថាបណ្ដោបាទចំណុចបាទមូលមូលបាទនិយាយពេញនេះបាទក៏បុកគ្នាពេញម្លឹងបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរតែម្ដងប្រហែលយើងបាទឥឡូវខាងបាទភីគីខាងមកចាំម៉ូតូបាទស្គូពីបាទពណ៌ខ្មៅធ្វើឡានបាទបាទសង្គ្រោះដឹកយកទៅសង្គ្រោះហើយឥឡូវនៅមួយបាទនៅមួយបាទឥឡូវយកមួយទៅសិនឥឡូវនៅមួយនៅទីតាំងកន្លែងកើតហេតុនេះបាទឥឡូវមកមើលបទពិភាក្សាពីកណ្ដាលរាជរជាមួយយើងខ្ញុំក្រុមការងារផងដែរប្រហែលយើងបាទនោះបាទឥឡូវដេកស្ដូកហើយប្រហែលយើងបាទបាទឥឡូវម៉ូតូស៊ូពីបើហែបបើកលឿនមែនទេប្រយោជន៍បុកនៅខ្ទេចតែម្ដងនេះបាទប្រយោជន៍បាទខ្ទេចម៉ូតូស៊ូពីពណ៌ក្រហមពណ៌ខ្មៅនេះខ្ទេចតែម្ដងប្រយោជន៍បាទខ្ទេចវល់តែម្ដងនេះបាទខ្ទេចអត់ហើយប្រយោជន៍ហើយនៅបើកលឿនប៉ុណ្ណាទេបាទម៉ូតូស៊ូពីពណ៌ខ្មៅនេះដែលប្រពាក់ផ្លាកលេខភ្នំពេញ 1XY បាទ 47.8 គុតប្រយោជន៍បាទអូបាទបៃមុខបៃមាត់សុទ្ធតែឈាមតែម្ដងប្រយោជន៍បាទនេះបាទនៅស្ដោកមួយទៀតណាបាទតាមម៉ូតូស៊ូពីពណ៌ក្រហមនេះក៏ខ្ទេចអត់ដែរប្រយោជន៍បាទខ្ទេចអស់ហើយបាទខ្ទេចវល់តែម្ដងបាទខ្ទេចវល់តែម្ដងនេះមិនឃើញចេះស្ដែងអូយបាទនៅបើកលឿនប៉ុណ្ណាទេប្រយោជន៍បាទបើកលឿនប៉ុណ្ណាទេបាទបាទបែកមុខបែកមាត់អស់តែម្ដងប្រយោជន៍បាទម៉ូតូស៊ូពីពណ៌ក្រហមនេះដែរប្រពាក់ផ្លាកលេខភ្នំពេញ 1XB បាទ20គុតនិង34ប្រយោជន៍បាទលើរងរបួសបាទដេកស្រុកដឹងតែម្ដងប្រយោជន៍បងម៉ែបងបោមួយបោ100បងអើយបងមានឆ្លលេងអ្នកទេហ៎អត់ឆ្លលេងអ្នកទេហ៎បងហើយម៉ានបងហើយម៉ានហ្នឹងបងអឺលុបភ្នែកលុបអីអស់បងអើយបងជើងមានបាក់មានអីណាបងនេះបងណាលេងម៉ានបងលេងម៉ានបងជើងមានបាក់អីបងទួលលេងទុំសាប់លេងម៉ានសិនបងអូសិតឈាមបងបងជើងលើងរួយបងអត់បាក់អីហ៎អូមកបៃមកបៃមកតិចតែម្ដងវិញអើយបាទអត់អស់លៀនទូរស័ព្ទបាទម៉ូតូហើយជីសវងយ៉ាងណាចឹងនេះទេព្រោះយើងបាទឥឡូវសមត្ថកិច្ចកំពុងតែសួរបាទលេខទូរស័ព្ទគូសារបស់គាត់បាទកំពុងតែតងទៅគូសារគាត់ចឹងព្រោះយើងមានទូរស័ព្ទឯងអូហូជាតាមមាត់ឯងមានហើយអាសឈាមមកនោះកក់កញ្ចំនោះឈាមខ្ញុំលើបៃពពុះស្គល់តែម្ដងគាត់ឈាមនៅក្រៅផ្លូវនោះអូយបាទសាហាវមែនទែនបាទបុកបោមកបោមកតិចតែម្ដងបាទរហៀងរហៀងប៉ះចៃបងមកទៅនេះទេមានត្រីជាតាមបងទូរស័ព្ទបងអីណាបងបងអ្ហាបងបបៃគុំចាំចូលចាំចូលអរេមិនចូលណាអត់សានតាមទូរស័ព្ទលុបបាត់ហើយបងលុបបាត់ហើយលុបលុបបាត់ហើយបងជាចូលបងអត់ទូទឹកព្រះបាទបងមកយកព្រះថាមួយហ្នឹងបាទបាទមានទេមានទេលេងឡើងទាំងលេខទូរស័ព្ទហ្នឹងបងមានលេខទូរស័ព្ទទេបងមានលេខទូរស័ព្ទខាងសាច់ញាតិទេបងវិកោមានទេបងបាទថាជីលឿនមែនទេបងបុកនឹងតិចម៉ូតូតែម្ដងបាទរបស់ឈាមដិតដាប់ពីនឹងតែម្ដងនេះបាទនៅជីលឿនប៉ុណ្ណាទេបងបាទបុកដាក់បៃបុំបៃអីខ្ទេចតែម្ដងពេលនេះ
បាទនេះបាច់បុំបែកខ្ទេចរកមុខទៅហើយមែនទេប្រយោជន៍បាទនឹងលឿនប៉ុណ្ណាទេប្រយោជន៍បាទធ្វើបញ្ចូលទៅកគូមិនទាន់បាទហើយជីបាត់បង់ជីវិតប្រយោជន៍ដោយសារគាត់បុកលឿនមែនទេបាទបាទគាត់នោះមកបិទឈាមបាទឈាមកុកកុញតែម្ដងប្រយោជន៍បាទឈាមខ្លាំងមែនទេបាទបងទៅសាប់បងណាបងបងទៅសាប់តាក់ទងទៅគូសាមិនទៅអត់ហើយគេខួរគេខួរអូជីធនមុខជីធនមុខគាត់មកអីទៅធាត់ច្បាស់មុខបាទធំមុខគាត់ច្បាស់ធាត់ចំចំមកធាត់ធាត់អូច្បាស់ហ្នឹងបាទគាត់ឈួតឈាមខ្លាំងមែនទេយើងបាទខ្ជាក់មកសុទ្ធតែឈាមតែម្ដងតាមចមុះតាមមាត់អស់ហើយព្រមយើងបាទអូយបាទនឹងជីលបួនប៉ណាដែរព្រមយើងបាទបាទប្រហែលមើលប្រហែលជីប្រច្រាស់ទៅគ្នាព្រមយើងបាទប្រហែលជីប្រច្រាស់ទៅគ្នាបាទប្រហែលលឿនលឿនខ្លាំងហើយបាទបុកគ្នាពេញទំហឹងតែម្ដងបាទបណ្ដាលអមតូនោះបាទខ្ទេចទីតែម្ដងព្រមយើងបាទបាក់បូមបាក់អីខ្ទេចតែម្ដងបាទចំណែកបាទមួយនឹងរងលបួនហ្នឹងក៏មែនទេបាទដូចចំណែកខាងបាទម្ចាស់ម៉ូតូស្គូពីពណ៌ខ្មៅនេះបាទយកទៅបាទសង្គ្រោះបាត់ហើយបាទឡានពេលយកទៅបាត់ហើយបាទឥឡូវនៅមួយបាទដោយសាររយន្តបាទដាក់តែមួយអញ្ចឹងព្រោះយើងបាទបាទនេះបាទមួកកាពីឯងកុំនៅព្រោះបែកតិចតែម្ដងនេះបាទផុងបាទបែកតិចតែម្ដងបាទផុងតែម្ដងបាទបាទនេះតិចទៅហើយព្រោះយើងបាទជីលឿនមែនតើបាទស្គូពីពណ៌ក្រហមមួយពណ៌ខ្មៅមួយបាទស្គូពីពណ៌ដាក់ដូចគ្នាបាទមួយពណ៌ខ្មៅមួយពណ៌ក្រហមបាទចំណែកខាងបាទចាស់ពីពណ៌ខ្មៅនេះបាទរងរបួសធ្ងន់ធ្ងរមែនទែនបាទទៅឡានបាទពេទ្យបាទដឹកយកទៅសង្គ្រោះមួយសិនបាទឥឡូវនៅមួយកំពុងតែបាទឈឺដោះមកចេញឈាមតាមមាត់តែម្ដងព្រះយេបាទនោះបាទនេះបាទទីតាំងនេះក៏បាទគឺនៅតាមម្ដងផ្លូវ51តែម្ដងបាទគឺនៅនឹងជិតទូតបាទបាទអាមេរិកតែម្ដងព្រះយេដែលនៅបាទស្កាត់វត្តភ្នំបាទខណ្ឌដូនពេញរីទីពេញតែម្ដងបាទនៅនឹងងើបចុះងើបឡើងព្រះយេបាទសារលបួសបាទធូនធូនមែនទែនបាទបាទគឺឥឡូវខាងបាទមូលដ្ឋានក៏នៅចំណុចទីតាំងការថានេះក៏មកតែម្នាក់តម្រងបាទរកលេខទូរស័ព្ទអីទៅសារគាត់អត់ស្គាល់ព្រោះយើងឥឡូវខាងបាទសារាចរក៏ចុះមកដល់ចំណុចទីតាំងការថានេះដែរព្រោះយើងបាទបាទព័ត៌មានបឋមយើងមិនទាន់ដឹងថាម៉ូតូ2គ្រឿងគាត់ជិះបាទស្របទិសគ្នាគួរប្រចាំទិសគ្នាដល់ឡើយយើងមិនទាន់ដឹងដល់ឡើយទេព្រោះយើងកាន់ឯខាងលើនេះបាទដោយសារបាទគាត់បាទរងរបួសសួរគាត់ដឹងអីទេព្រោះយើងដោយសារពីគីមខាងទៀតក៏រងរបួសដែរបាទត្រូវបានតែបញ្ជូនទៅបទីពេទ្យបាទជួយសង្គ្រោះបាត់ទៅហើយអរតែតូនឡានពេទ្យមកមួយទៀតមកអូនតែសាប់ឡានពេទ្យនេះតែតូនមួយទៀតមកអត់យកមួយទៀតទេអត់ដឹងមិញឡានទៅគាត់ថាគាត់យកមួយទៅពេទ្យហើយបាទគាត់មកមកវិញយកបងតែឥឡូវដឹងមិញបាត់ឆ្នាំឈីមអើយគាត់ឃើញមកវិញទៀតបាទជួយគាត់ចាំឡានទៅមកដល់គាត់ទៅជីបានបាទប្រវត្តិយើងមិនទាន់ដឹងថាគាត់បាទមានបើកបាទមានថាភាពយ៉ាងម៉េចទេស្រងយ៉ាងណាទេពេលប៉ផ្លូវប៉ុនផ្លូវបាទនេះបាទផ្លូវរឿងធំដែរបុកគ្នាបាទទៀតខ្ចាយពេញនឹងម្ដងម្ដងម៉ូតូរោងការខុសខាតបាទយ៉ាងតំណំតែម្ដងព្រមយើងបាទតិចអស់តែម្ដងបាទបាទមួយជីម៉ូតូបាទស៊ូពីពណ៌ក្រហមចំណែកមួយខាងទៀតជីស៊ូពីពណ៌ខ្មៅបាទព្រមយើងបាទសិនតែមានមួកកាពីដែរទេព្រមយើងបាទសិនមានមួកកាពីដែរនឹងយ៉ាងម៉េចបាទព្រមយើងបាញ់មុខបាញ់មាត់អស់ហើយព្រមយើងបាទបណ្ដៃម៉ូតូបាទខ្ទេចវល់តែម្ដងព្រមយើងបាទបាទ
បាទប្រវត្តិជីសៀបានចែករំលែកបងប្អូនមីម្នាក់មួយផងពលមិត្តយើងបាទបាទហើយព័ត៌មាននេះបានទៅលំទលីដល់បងប្អូនជីវរដ្ឋយើងគុំមូលដ្ឋានបានបាទទស្សនាបាទបានស្វែងយល់ពីច្បាប់ចរាចរណ៍បាទផ្លូវគោកទាំងអស់គ្នាហើយបងប្អូនយើងបងប្អូនសូមមេត្តាប្រុងប្រយ័ត្នខ្ពស់ទាំងគ្នាបងប្អូនសូមគោរពច្បាប់ចរាចរណ៍និងភ្លើងផ្លាកចរាចរណ៍ទើបមានចរាចរណ៍នេះកាលឡើងបាទមួយទៀតដែរបងប្អូនកុំប្រសាគ្រឿងស្វឹងបាទស្វឹងសូមបងប្អូនផងយើងបាទស្វឹងបងប្អូនចឹងឯងនេះបុកទៀតបុកស្លាប់បុករបួសបាទពេញនឹងតែម្ដងបាទពលយើងឃើញកណ្ដីខាងលើនេះចឹងបាទប្រហែលជាស្វឹងហើយបានផ្លូវប៉ុនផ្លូវបាទបុកគ្នាពេញម្ហងតែម្ដងបងយើងបាទនេះតាមបឋមនេះបងយើងយើងមិនទាន់ដឹងថាបាទកណ្ដីនេះយ៉ាងម៉េចយ៉ាងម៉ាយើងមិនទាន់ដឹងទេដោយសារបាទផ្លូវធំដែរបងយើងបាទមានបាទដូចមានបាទស្ទះចរាចរណ៍ដែរទេរាល់ផ្លូវធំដែរបាទបាទគាត់ជីបុកគ្នាប្រយើយបាទអញ្ចឹងមិនដឹងទីគាត់បាទជីសោបទឹះគ្នាគឺប្រចាស់ទឹះគ្នាយ៉ាងណាយើងមិនទាន់ដឹងឡើយដែរប្រមយើងបាទបាទប្រមត់ជីសៀបបាទចៃលែកបាទពុំមានម្នាក់មួយផងប្រយើងបាទបាទឥឡូវរងចាំឡានបាទមកទីពេទ្យបាទរត់មកដល់គាត់យកទៅគ្រូមួយទៀតរសាលបោះបាទរៀងធ្ងន់ដែរប្រយើងបាទរសាឡានពេទ្យមកដែរមិញតែយកអ្នកធ្ងន់ជាងទៅបាទរសាឈាមនោះប្រយើងមកឈាមដុនដាប់មែនតើបាទឈាមដុនដាប់មែនតើបាទឥឡូវយកអ្នកធ្ងន់ទៅមួយសិនអូឥឡូវមកយកមួយទៀតប្រយើងមកនោះមកមួយទៀតបាទមិញយកទៅមួយសិនរសាធ្ងន់ជាងបាទធ្ងន់ខ្លាំងបាទឥឡូវមកមួយទៀតហើយប្រយើងបាទមកមួយទៀតហើយនៅណានឹងបងនៅវត្តភ្នំអូនវត្តភ្នំចុយមិនជាន់គ្នាខាងលើគូនៅណាបាទនៅវត្តភ្នំនៅវត្តភ្នំឥឡូវមកយកមួយទៀតហើយបាទមិញនឹងយកអ្នកធ្ងន់ខ្លាំងបាទឥឡូវឡានបាទទី8កាឡាម៉ែតបាទកាឡាម៉ែតមកយកមួយទៀតហើយបាទមិញនឹងយកទៅមួយសិនដល់សាលបួសធ្ងន់ធ្ងរឡើងពេកបាទឈាមបាទដូចអាកោមាត់អញ្ចឹងបាទនោះបែកប្រពុះនោះបាទកន្លែងបាទលោកគ្រូដែលគាត់ឈរនោះបាទខ្មៅខ្មៅនោះបាទគាត់ឈាមខ្លាំងមែនតើបាទព្រោះថាបើដោយសារយប់ឯងបើសិនថាភ្លើងវិញមើលឃើញឈាមអូបាទបែកប្រពុះពេញនឹងតែម្ដងបាទអូយបាទបើមិនបាទជួយសង្គ្រោះមិនទាន់ទេបាទហើយជាបាត់បង់ជីវិតបាទបើមើលដឹងស្រាប់ហើយបាទមនុស្សយើងបាទក្នុងខ្លួនមានតែឈាមថាត្រឹម3លីត្រជាងទេបាទ3លីត្រជាងនៅ3លីត្រអីទេបាទថាហូរអស់បាទលីត្រទៅកន្លះលីត្រដល់វាខ្វះឈាមបាទនឹងអាចបាទមានបញ្ហាបាទអញ្ចឹងគ្រូពេទ្យបាទយកគាត់ទៅសង្គ្រោះបាទមើលខ្វះឈាមអីផ្ដល់ឈាមបាទបញ្ចូលឈាមបាទខ្លាចមានបញ្ហាអញ្ចឹងព្រមយើងបាទបាទខ្សែអូនរបស់កមិនជន់គ្នាអញ្ចឹងខាងលើគោនៅណានឹងបងក្រោមនៅណានឹងបងហ្នឹងហើយហ្នឹងហើយបាទនៅវត្តភ្នំបាទនៅជិតនឹងទូតអាមេរិកតែម្ដងចាបងបាទអរគុណអូនដែលបានកមិនបាទទូវិធីតាំងនឹងបាទកមិនបាទបាទដើម្បីសួរបាទកណីបាទត្រាចរនេះហ្នឹងហើយមួយទីដែរបាទអរគុណដែលកមិនបាទយុគុនដើម្បីធម្មតាទាំងអស់គ្នាបាទហ្នឹងហើយបាទឥឡូវលើកទៅមួយទៀតហើយរកសារគាត់របួសមុនដែរព្រមយើងបាទនោះតែលើកទៅហើយបាទបាទអឺជិះម៉ូតូគូពីរដូចគ្នាតែងបាទម៉ូតូមួយគូពីរពណ៌ក្រហមម៉ូតូមួយគូពីរពណ៌ខ្មៅបាទរករបួសមុនទាំងពីរតែម្ដងបាទឥឡូវយកទៅនេះបាទយកទៅហើយចាមិនអីទេបងបាទបាទអរគុណអរគុណហ្នឹងហើយបាទហើយបាទធ្វើខមមិនទៅបើខ្ញុំនិយាយខុសអីខុសត្រូវអីបាទសូមបាទខមមិនប្រាប់មកបាទខ្ញុំនិយាយខុសកងតាណាអាក្រាបរត់បាទមិនត្រូវក្នុងណាសូមបាទខមមិនមកបាទខ្ញុំនឹងកែតម្រូវបាទឡើងវិញដោយសារបាទហ្នឹងហើយយើងវាមិនល្អគ្រប់ដប់ទេបាទហ្នឹងហើយដូចគេថាបាទតម្រៃជើង4គុំមានព្រាត់ណាបាទអញ្ចឹងបាទអ្នកប្រាជ្ញចេះត្រក់អ្នកប្រាជ្ញបាទចេះត្រក់គុំមានភ្លេចទេបាទហើយយើងមនុស្សបាទតែមានភ្លេចមានភ្លៀងហើយបាទយើងមិនល្អគ្រប់ដបទេបាទអញ្ចឹងយើងមានអ្វីបាទរីគុណដើម្បីធម្មតាទាំងអស់គ្នាបាទឡើយតើនេះបាទតើនេះបាទ
ហើយសោះតាមម៉ូតូនៅទីតាំងកន្លែងកាត់ហេតុបាទឥឡូវជំនាញបាទចរាចរណ៍បាទកំពុងទៅកាពវែងបាទយកម៉ូតូទៅសាក់ទុកសិនដើម្បីទៅកាដោះសាយជីក្រោយឥឡូវខាងពីគីបាទសងខាងទៅពេទ្យអស់ហើយបាទយើងទៅពេទ្យអស់ហើយបាទបាទឥឡូវទីកាងារនេះទុកឲ្យបាទខាងជំនាញបាទចរាចរណ៍ផ្លូវគោកបាទគាត់ទៅកាវែងបាទយកម៉ូតូទាំងពីរទៅសាក់ទុកដើម្បីទៅកាដោះស្រាយជីក្រោយបាទយើងបាទសាគាត់រងរបួសបាទទាំងពីរធ្ងន់ធ្ងរមែនទែនបាទអញ្ចឹងទីតាំងនេះកាត់ឡើងតាមរយផ្លូវ51តែម្ដងព្រមយើងដែលនៅបាទស្កាត់វត្តភ្នំបាទខណ្ឌដូនពេញរាជធានីភ្នំពេញគឺនៅជាប់លបងបាទទូតតែម្ដងបាទជាប់លបងទូតតែម្ដងបាទកាលនេះយើងមិនទាន់ដឹងបាទម៉ូតូទាំងពីរគាត់បើកបាទបច្ច្រាស់ទៅគ្នាឬស្របទៅគ្នាឡើយទេសាប់ដល់ចំណុចបាទជាប់ទូតបាទនឹងបាទនេះបាទកន្លែងដូនពេញនេះក៏បាក់បុកពេញតែពេញអធិស័យបាក់បុកគ្នាពេញចំហឹងតែម្ដងណាចង់ជាប់មាត់អធិស័យប្រមិតបាទអានេះជាប់លបងទូតតែម្ដងបាទនេះលបងទូតបាទអញ្ចឹងបាទបុកគ្នានៅជាប់លបងទូតតែម្ដងបាទព្រមយើងអញ្ចឹងបណ្ដាលឲ្យរងរបួសបាទធន់ទាំងពីរតែម្ដងប្រមិតប្រមិតយើងបាទបាទកថាបុកលាន់ដូចទៀះបាញ់ចឹងបងយើងបាទបុកលាន់លូនទៀះបាញ់ចឹងបាទហើយបាច់លឿនរៀងខ្លួនទៅយើងបាទលឿនរៀងខ្លួនក៏បុកគ្នាពេញម្ហងតែម្ដងបណ្ដាលម៉ូតូបាទស្គូពីបាទពណ៌ក្រហមនេះបាទបាក់បូមបាក់កកតិចតែម្ដងព្រោះយើងបាទព្រោះយើងបាទនេះបាទពុកខាត់ទាំងស្រុងតែម្ដងព្រោះយើងបាទបុកខ្លាំងមែនទែនបាទខ្លាំងនេះមែនទែនបាទតិចអស់តែម្ដងនេះបាទរួញចូលគ្នាបាទរួញចូលគ្នាតែម្ដងនេះបាទអូយហើយមែនទែនបាទបាទនេះមូកាពីប្រយើងបាទនេះមូកាពីបាទបាទនេះមូកាពីមកដែរបាទតិចទាំងស្រុងដែរប្រយើងបាទម៉ូតូសុភីពណ៌ខ្មៅនេះនៅណាណាបងនៅវត្តភ្នំបងនៅវត្តភ្នំនៅវត្តភ្នំយើងហ្នឹងបាទជិតនឹងលបងទូតនៅតាម100ផ្លូវ51បាទម៉ូតូនឹងម៉ូតូបុកគ្នាបាទម៉ូតូមួយស៊ុប2ពណ៌ក្រហមម៉ូតូមួយស៊ុក2ពណ៌ខ្មៅបាទរោលរបួសធ្ងន់ទាំងពីរបាទថ្លានបាទសគ្រូបាទទី8កាឡាម៉ែតដឹកយកទៅសគ្រូបាត់ទៅហើយឥឡូវចូលតាមម៉ូតូនៅទីតាំងកន្លែងកើតហេតុនេះបាទឥឡូវបង្គោលឲ្យជំនាញបាទសាឡាចរបាទលើគោកបាទគាត់ធ្វើការបោះវែងយកម៉ូតូទាំងពីរទៅរិះសាទុកដើម្បីធ្វើការដោះស្រាយជាក្រោយបាទឥឡូវខាងពីគីសងខាងក៏រងរបួសបាទអញ្ចឹងដោះស្រាយទីតាំងបាទកន្លែងកើតហេតុយ៉ាងម៉េចទេបាទជាមួយគាត់បាទបានធូរស្រាលតិចហ្នឹងចាំហៅគាត់បាទភីគីសុខខាងមកដោះស្រាយបាទរៀងខ្លួនបាទឥឡូវសមាគមកិច្ចបាទធ្វើតាមចំណេញរបស់គាត់សិនប៉ុណ្្នឹងយើងបាទចិត្តគោដៅយើងតើបាទបងខ្ញុំមិនដឹងនរណាទេបងទៅប៉ុនអង់គ្លេសនឹងណាទេបាទហើយ profile មើលអត់ដឹងខ្ញុំមិនដឹងនរណាណីបងអើយបាទសារអត់ជីសាយបងសើទៅប៉ុនបាទជាអង់គ្លេសអញ្ចឹងបាទហើយរងលេវាបាទកម្រិតវានៅស្ទើបងកម្រិតស្ទើបាទខ្ញុំពេល09អូពេល09ហ្នឹងអូហ្នឹងហ្នឹងហ្នឹងគុណអូនអរគុណប្រហែលយើងជួយឡាយទៅទៅណោះលេណាប្រហែលយើងជួយឡាយទៅស្អាវលេបាទមានទូទាត់ទៅរត់ម្នាក់អលីមានបាទប្រហែលជាស្អាវមកចែកលេខបងពុំមានម្នាក់បងបាទប្រហែលជាងបាទថ្ងៃឲ្យដឹងដល់បាទគូសាបាទនៅសញ្ញារបស់គាត់ប្រហែលយើងបាទដឹងដល់គូសាសញ្ញារបស់គាត់បាទប្រហែលយើងអញ្ចឹងខ្ញុំបញ្ជាក់បាទលេខបាទម្ដងទៀតប្រហែលយើងបាទ
ម៉ូតូស្គូពីនេះបាទដែលពាក់ផ្លាស់លេខភ្នំពេញ 1AY បាទ 47 និង 8 គត់បាទខ្ញុំមិនជឿសៀផងដឹងដល់គូសាររបស់គាត់ព្រមយើងបាទនៅម៉ូតូស្គូពីពណ៌ក្រហមដែលពាក់ផ្លាស់លេខភ្នំពេញ 1XB បាទ20គត់និង34បាទជឿសៀផងឥឡូវគាត់ទៅពាក់ដល់ហើយបាទទៅពាក់ដល់ហើយឥឡូវសោះតើបាទម៉ូតូនៅទីតាំងនៅកន្លែងកាត់ហេតុនេះព្រមយើងបាទបាទឥឡូវមកកិច្ចយកទឹកអីមកបាញ់ឈាមអីចេញរឿងរបស់ឈាមខ្លាំងមែនទែនហូចនៅចិត្តនឹងទូតផងព្រោះយើងបាទហើយឡាយមិនដឹងអូចិត្តអីចិត្តស្អាតអីវៃបាទឥឡូវវិគីបាទសំខាន់គាត់បាទទៅពេទ្យដល់ហើយចឹងសល់តាម៉ូតូនៅទីតាំងកន្លែងកាត់ហេតុនេះបាទឥឡូវរងចាំក្បាប់កុលអយបាទសមាគមបាទជំនាញគាត់ធ្វើការវវែងបាទនឹងយកម៉ូតូទាំងពីរទៅទៅសាទុកដើម្បីធ្វើការដោះស្រាយជាក្រោយពេលយើងបាទហ្នឹងហើយបាទអរគុណណាស់ប្រិមិត្តបាទអញ្ចឹងករណីទុកបុគ្គលឲ្យខាងជំនាញបាទគាត់ធ្វើការតាមជំនាញរបស់គាត់ចាស់ប្រិមិត្តយើងបាទអញ្ចឹងជាចុងក្រោយនេះទៅនងពរប្រិមិត្តយើងបាទបងសូមតាមប្រុងប្រយ័ត្នពួកបងអរគុណបាទបបសូមគ្រូច្បាប់ប្រាជ្ញនឹងភ្លើងប្រាជ្ញទៅមានប្រាជ្ញនៅកន្លងបាទមួយទៀតដែរបាទបងកុំប្រសាគ្រឿងស្វឹងបាទស្វឹងសូមកបបបាទបប